ូនគូនេះប៉ះពាកប៉ះសំដីគ្នាបាទឡើងមកលើរិញញាប់ដូចសំដីអញ្ចឹងអូម៉ាលូនបញ្ញាចាប់កាត់កាត់តែកាត់ច្បាស់មួយមួយបងប្អូននិយាយទៅគូនេះក៏ក្រៅគ្រប់ទឹកដែរហ្មងបាទកន្លែងនេះអូម៉ាចង់កៀងបាទចូលធំទឹកតែអាចថាគាត់ដាក់អន្ទាក់ក៏បានដែរបើគាត់ថយថយបញ្ញាចូលទៅត្រូវមិនដីបើគាត់មែនចង់ដឹងថាក៏ក្រៅគ្រប់ដឹងថាតាមើលរស់នេះបងប្អូនI'm gonna go!
Thank you.